នៅក្នុងប្រទេសអាមេរិកឲ្យថាទៅ birthday ខ្មែរខ្មែរម្ដងម្ដងគឺនិយាយថាសប្បាយបងប្អូនសប្បាយហ្នឹងគឺសប្បាយញ៉ាំហើយនិងសប្បាយច្រកមកផ្ទះវិញបងប្អូននេះសារអីនៅនេះម្ចាស់កម្មវិធីភិកច្រើនគាត់ធ្វើមកហូបលឹះដើម្បីឲ្យភ្ញៀវភ្ញៀវគាត់ច្រកយកមកផ្ទះវិញឥឡូវនេះពួកខ្ញុំកំពុងនៅតាមផ្លូវចេញពីផ្ទះទៅខាងដាវនីបងប្អូននៅខាងឡូអាន់ជេលេសនៅខាងឡូអាន់ជេលេសនៅខាងរដ្ឋកាលីហ្វ័រញ៉ានឹងឯងបងប្អូនទៅ birthday កូនខ្មែរកាត់អាកាំងបងប្អូនអញ្ចឹងហើយខ្ញុំជិះទៅនេះអត់មានផ្លូវ freeway ជិះទាំងបងប្អូនមានតែផ្លូវក្រោមហ្នឹងហើយហើយជិះពីផ្ទះខ្ញុំមកនេះប្រហែល20នាទីដែរហើយអ្នក birthday នេះគឺអត់មានតែឆ្ងាយទេបងប្អូនណាគឺកូនមិញដែលខ្ញុំស្គាល់រាប់អានគ្នាហ្នឹងឯងហើយម្សិលមិញគឺមកជួយដោតសាច់គោអង្គចកគាត់ហើយនេះខ្ញុំយកទៅផ្ទះខ្ញុំមិនសារផ្ទះគាត់មានទូទឹកកកអញ្ចឹងហើយក៏យកមកវិញទៅនេះថ្ងៃ birthday ក៏កាន់មកវិញសារផ្ទះខ្ញុំមានទូទឹកកកធំហ៎ហើយមកដល់នេះគឺថាអ្នកជាប់ផ្ទះគាត់គឺមានគេធ្វើ birthday ដែរបងប្អូននេះប៊ីសចូលច្រឡំផ្ទះតែម្ដងនេះស្អីគឺគេដាក់ពងចាំប៉ាណាបងប្អូននេះនៅភីឆានក្នុងប្រទេសអាមេរិកគឺគេដាក់ចាំប៉ាដើម្បីឲ្យកូនក្មេងលោតលេងហើយនៅក្នុងប្រទេសអាមេរិកនេះដែរនៅពេលដែលយើងស្គាល់គ្នាអញ្ចឹងពេលយើងមកបើស្ដីម្ដងម្ដងគឺយើងតែងតែជួយគ្នាធ្វើមកហូបធ្វើអីបងប្អូនអ្នកស្គាល់គ្នាចិត្តដិតអញ្ចឹងហើយប្រដីខ្ញុំក៏ម្ដងភ្លាមនេះគឺមកបកាត់ភ្លើងដើម្បីអាំងសាច់គោអាំងចកហ្នឹងឆេះតាណោអានេះសោដល់បែបបានប្រេងញ៉ាអូតាដាក់ខ្លាំងពេកដាក់តែខ្លោចអញ្ចឹងអាំងសាច់គោអញ្ចឹងស្រួលតានេះដាក់ទៅឥឡូវនេះមើលខាងក្នុងផ្ទះនេះនោះម្ចាស់ birthday ហ្នឹងម្ចាស់ birthday កូនខ្មែរកាត់អាកាំងណាសុំស្គងកូនថៃស្រួលកូនអីក៏លយមែនឡេ1 2 3 4អូម្ចាស់ birthday okay thank you នេះមកហូបនៅនេះគេធ្វើ birthday យ៉ាងឯងដាក់តុកទៅយកដាក់ចាប់ខ្លួនឯងមកហូបហើយនៅនេះដែរពេលគេធ្វើ birthday ជប់លៀងឲ្យម្ដងម្ដងនៅតាមផ្ទះអញ្ចឹងបងប្អូនគឺអត់មានតែគេមកចាប់មកហូបអីឲ្យយើងទេភិកច្រើនភ្ញៀវគឺមកក៏គាត់រកអីញ៉ាំខ្លួនឯងមកហូបគេដាក់លើតាមតុកហ្នឹងទៅហើយយើងមកយើងដួសញ៉ាំទៅចង់ញ៉ាំអីក៏ញ៉ាំទៅលក្ខណៈ buffet តែម្ដងណាហើយគេនេះគឺគាត់មានមកហូបច្រើនមែនទេបងប្អូនហើយមាននំបញ្ចុកសាឡាការីទៀតឥឡូវនេះមកដាក់នំបញ្ចុកសាឡាការីមកចានសិនហើយចាំទៅញ៉ាំអីផ្សេងទៀតមានសាឡាការីដែរឥឡូវនេះញ៉ាំអីរួចហើយឥឡូវចោះយើងមកស្ដាប់កូនក្មេងខ្មែរខ្មែរដែលគាត់មកចូលរួមកម្មវិធីដែរបងប្អូនគាត់ចេះនិយាយខ្មែរបងប្អូននេះខ្ជុតខ្ជុតខ្លាំងមែនតើតែម្ដងពេលគាត់និយាយកូនខ្មែរនៅនៅអាមេរិកចេះនិយាយខ្មែរមកឈ្មោះអីយើងយើងមកតាំងពីចាអូនមកឈ្មោះអីឈ្មោះវីវ៉ាអត់បានមកណាតាំងពីចាអូនយូម៉ាអត់ដឹងទេ11ចាចាអូនជិះនិយាយខ្មែរច្រើនទៀតអបងអូហេខំងាយខំទេខំពីបងខ្ញុំនេះអីគេខ្លះហ៎ជួយយកអីកូនចៅកែនកូនចេញមកបេប៊ីចេញមកកូនគេជួយណាជួយណាកូនបងស្រីនោះមើលទូលំដៃមកហើយអត់មានទូហ៎បាទស្ដីថ្ងៃណាគឺមិញគាត់អត់ហៅភ្ញៀវអីច្រើនទេបងប្អូនគឺគាត់ហៅតែអ្នកស្គាល់ស្គាល់ប្រហែលអ្នកនឹងឯងហើយបងប្អូនខ្ញុំនេះគឺថាមកដែរនេះបងស្រីខ្ញុំអីគឺថាជុំគ្នាហើយស្គាល់ខ្មែរយើងភិកច្រើនអត់ចោលទេសាច់គោអាំងដោតចកបងប្អូនពេលមានកម្មវិធីអូបែបមួយអ่ะអត់ទៅថោកមកដល់ផ្ទះនេះច្រើននោះភ្ញៀវមកទេមកយកភ្ញៀវអាម៉ានបងអាម៉ានកូនខ្មែរយើងទៅអញ្ចឹងអីកូនមកត្រឹមចាក់ដើមស្ទូបានប្រមូលដល់នោះពីដល់បាត់ដល់ទីបាស្រួលតិចបាត់សលេងអស់ហើយអាចស្រុកជាបញ្ចូលសលេងដាក់ YouTube ណាគេញ៉ាំគេកញ្ចូលដែរហ្នឹងអានោះមីងក៏សម្លេងសំណាលអត់បាក់មានតែប៉ុណ្្នឹងញៀវនេះញ៉ាំក្រោមដើមមានបាច់បាច់ចរៀងអញ្ចឹងអត់ចឹងណាបងស្អីស្អាតនេះស្អីស្អាតប្រចាំភូមិហ្នឹងណាខ្ញុំមានបាក់ឡានទេណាបាក់ច្បាស់បងទាំងខ្ញុំខំសរសេរកាមេរ៉ារកគាត់ត្រាប់បាត់ហើយប៉ុនមួយថ្ងៃបងឲ្យអាំងសាច់
ហើយឥឡូវនេះកូនខ្ញុំគេមករៃតាមរៀបរាប់ប្រាប់នេះគេសុបាយផងអីផងនេះតើហ៊ានបើកសំឡេងទេដោយសារអីគេចាក់បတ်ចម្រៀងហ៎អញ្ចឹងហើយខ្លាចចောက်កូពីដែរអញ្ចឹងមានតែមកបញ្ចូលសំឡេងនេះដល់ម៉ោងម៉ៃយកខេមរីនេះបងទៅហើយកូនហ៎ទៅបាត់ហើយបាត់ហើយកូនណាឥឡូវនេះចាប់ដើមនេះចាប់ដើមចាប់ដើមហើយអស់ហើយហាយមួយយូប្លុកហ៎ដល់ត្រៀមមិញក្មេងច្រើនណ៎នេះបាសដែរមានក្មេងក្មេងច្រើនសុបាយខែខណៈកន្លងនេះណាត្រៀមថាំងណៃត្រៀមថាំងរួយណៃណាថាំងហ៎យូថងចាំរះក៏ក្រាប់ឬអត់គួយចាំនៅក្នុងប្រទេសអាមេរិកឲ្យតែមាន birthday ក្មេងៗម្ដងម្ដងគេតែងតែដាក់មញ្ញារ៉ាបងប្អូនខ្ញុំមិនដឹងនិយាយត្រូវខុសទេគេដាក់ក៏ក្រាប់ដាក់អីក្នុងហ្នឹងឲ្យកូនក្មេងវាយម្ដងម្ដងអញ្ចឹងទៅហើយទៅវាធ្លាក់មកចេញក៏ក្រាប់អញ្ចឹងកូនក្មេងដណ្ដើមគ្នារើសអញ្ចឹងគាត់ថាថាវាយធ្លាក់ក៏ក្របហើយគឺថាក្មេងក្មេងនេះតដើមគ្នារើសពេញនឹងដូចបងប្អូនឃើញហើយហ่าឥឡូវនេះគឺពួកយើងយកថងមកចាយកូនក្មេងដាក់ស្គាល់ក្របហើយពីថាក្មេងក្មេងគឺថាឆ្លាតទៀតបងប្អូននិយាយថាអត់មានត្រូវការថងឲ្យថងទួយពេកចឹងគ្នាបាទដាក់អាវម្នាក់ម្នាក់បានពេញមួយអាវម្នាក់នេះគឺថាសบายខ្លាំងក្មេងគេសบายបែបក្មេងទៅហើយយើងចាស់ចាស់សบายបែបចាស់ចាស់ចឹងទៅនិយាយថាគឺថាសบายមួយយ៉ាងនៅក្នុងប្រទេសអាមេរិកណាឲ្យថា birthday ខ្មែរខ្មែរអត់ខ្វះមហូបទេដូច birthday យើងទៅ birthday ជុំជិះអាកាំងអីបងប្អូនអត់សូវមានមហូបញ៉ាំមែនទេចាំតែ pizza ហើយឥឡូវនេះដល់ម៉ោងវិកខ្ចប់បងប្អូនចាប់កម្មវិធីគឺសល់មហូបមិនយើងយកទៅផ្ទះនេះខ្លះខ្លះវិកខ្ចប់បងគេមានយកតាណាចាប់លើកជុំលើកអត់ឲ្យវិកខ្ចប់នៅអាមេរិកចឹងណាមក birthday សិនជូនទៅវិញចាមកដល់ម៉ោងដល់ម៉ោងប្រមូលហើយឥឡូវនេះអត់ម្ចាស់ផ្ទះគេធូរចុះឥឡូវប្តីខ្ញុំនេះចាប់ដើមច្រកនេះប្រពន្ធឈប់ច្រកឥឡូវប្តីច្រកម្ដងអត់ទេខុសណាយាយខ្មាក់យាយខ្មាក់ប្តីខ្ញុំកំពោះតែដួសសំណកានេះអត់មិនចូលសម្លេងខ្ញុំមិនចូលសម្លេងអាឡានេះគឺថាចេញមកអ្នកច្រកមកទៀតហើយមកច្រកសិមកសិមកឯបងយើងនេះមានអាឯណៃឲ្យនេះឲ្យឲ្យសិមកមកយើងមកជួបជុំគ្នាពេលនេះផាត់បានចប់គ្នាចប់គ្នាខាងនេះលេងយុទ្ធធុតកមកវិញខ្ចប់ទៅវិញហ្នឹងកម្មទៅធ្វើខ្ចប់ទៅវិញខ្ចប់ទៅវិញនោះនោះទៅតែកឡោឲ្យកឡោឲ្យវាចូលថាខោឯងឲ្យយកនៅអើយោណាអើយោណាអត់ឡើយមានរត់ឃើញកូនតែមកតែដាក់ហើយនេះកំពុងតវល់វល់ចែកហូបគ្នានេះវល់វល់ចែកហូបគ្នាយកទៅទាំងអស់ហ្មងអីណាស់ចែកគ្នាពីរនាក់ទៅខ្ញុំមានហើយខ្ញុំមានហើយពេលខ្ញុំយកឲ្យតើអត់យកឲ្យមានទៅសមមកដាក់តែថងស៊ីប្លុក